ប្រទេសឃើញសត្វសោតមួយក្បាលទម្ងន់ប្រមាណជាង 100 គីឡូក្រាមស្លាប់នៅក្នុងតំបន់អភិរក្សនៅស្រុកសៀមបូកខេត្តស្ទឹងត្រែង សត្វផ្សោតមួយក្បាលមានទម្ងន់ប្រមាណជាង 100 គីឡូក្រាមត្រូវបានគេប្រទះឃើញស្លាប់អណ្តែតទឹកក្នុងទន្លេមេគង្គកាលពីវេលាម៉ោង 6:30 ថ្ងៃទី 19 ខែមិនិនាឆ្នាំ 2021នៅក្នុងតំបន់អភិរក្សស្ថិតក្នុងឃុំកោះព្រះស្រុកសៀមបូកខេត្តស្ទឹងត្រែងមន្ត្រីជំនាញជលផលខេត្តបានឲ្យដឹងថាសត្វផ្សោតមួយក្បាលបានស្លាប់នៅកន្លែងអភិរក្សសត្វផ្សោតកោះកូនសត្វ ក្នុងឃុំកោះព្រះស្រុកសៀមបូកខេត្តស្ទឹងត្រែងគឺជាសត្វផ្សោតឈ្មោលវាមានទម្ងន់160គីឡូក្រាមមានលេខសម្គាល់05/6និងមានប្រវែង2.38ម៉ែត្រមានអាយុប្រមាណ20ឆ្នាំមន្ត្រីជំនាញជលផលបានបញ្ជាក់ថាតាមការពិតនិងវាតម្លៃដោយមន្ត្រីជំនាញនៃរដ្ឋបាលជលផលនិងអង្គការ WWF សត្វផ្សោតមួយក្បាលខាងលើនោះបានស្លាប់ដោយឧបករណ៍នេសាទមងពិនិត្យឃើញ មានស្នាមរយះនៅផ្នែកពោះឆ្នាំជាប់មងនៅគល់កន្ទុយនិងព្រួយចំហៀងនេះគឺជាសត្វផ្សោតទីមួយហើយដែលបានស្លាប់នៅក្នុងឆ្នាំ2023នេះសត្វផ្សោតទន្លេមេគង្គគឺជារតនសម្បត្តិធម្មជាតិមានជីវិតដែលមានប្រមាណ90ក្បាលរស់នៅតាមបណ្ដោយដងទន្លេមេគង្គនៃខេត្តក្រចេះនិងខេត្តស្ទឹងត្រែងរីឯសត្វផ្សោតមានអាយុពេញវ័យអាចបន្តពូជបានមានអាយុចាប់ពី7ឆ្នាំ ហើយមានកូនក្នុងរយៈពេល2ឆ្នាំម្ដងបច្ចុប្បន្ននេះឃើញថាសត្វផ្សោតមានការគម្រាមកំហែងដោយប្រើប្រាស់ឧបករណ៍នេសាទមងសន្ទូចរនងនិងឧបករណ៍ឆក់ជាដើមណាក់ដឹកនាំនៃរដ្ឋាភិបាលកម្ពុជាបានមើលឃើញថាមានសត្វផ្សោតបានស្លាប់ដោយសារជាប់មងសន្ទូចរនងជាបន្តបន្ទាប់ហេតុដូច្នេះទើបរដ្ឋាភិបាលចេញបរិយាកាសលេខ41អនុក្រមបកចុះថ្ងៃទី 27ខែកុម្ភៈឆ្នាំ2023ដោយកំណត់កន្លែងការពារនិងអភិរក្សសត្វផ្សោតប្រវែង 120 គីឡូម៉ែត្រចាប់ពីប៉ៃពៀនមិត្តភាពកម្ពុជាចិនស្ទឹងត្រែងហៅស្ពានមេគង្គរហូតដល់កោះទ្រុងក្នុងខេត្តក្រចេះដោយហាមឃាត់មិនឲ្យធ្វើនេសាទតែប្រើឧបករណ៍មងសន្ទូចរនងនិងឧបករណ៍នេសាទខុសច្បាប់ផ្សេងៗដទៃទៀត